មួយទៀត បាទយើងស្ងាត់តិចណាស្ងាត់តិចព្រោះសំឡេងយើងនិយាយនេះចូលក្នុងនេះទាំងអស់ណាខ្ញុំស្ងាត់តិចដល់ពេលយកចាក់មើលឃើញសំឡេងជែកគ្នាក្នុងទាំងអស់បាទអញ្ចឹងឥឡូវយើងចូលមក DHCP ណាអញ្ចឹងមុននឹងយើងចូល DHCP យើងត្រូវដឹងថា Windows យើងប្រើ Windows Server សិនមកយើងអាចតម្លើង DHCP បានណាហើយ DHCP មិនមែនតតែប្រើ server បានធ្វើ DHCP បានទេណាពួកយើងក៏អាចប្រើ router ពួកយើងចាំឯកាលដែលយើងរៀនពី Cisco Packet Tracer ចាំទេដែលយើង configure router វាមាន option DHCP ណាអាចឲ្យវាបោះ auto IP ដល់ client ដូចគ្នាចឹងតោះណាអញ្ចឹងឥឡូវយើងប្រើ router ទេយើងប្រើ server ម្ដងអញ្ចឹងដើម្បីតម្លើង DHCP server បានយើងចូលមកកាន់ server manager ណានៅកន្លែងនេះហើយពពួកយើងឃើញ icon នោះទេយើងចូលមក start admin tool ណា server manager នេះបាទឥឡូវខ្ញុំចូលមក server manager អញ្ចឹង DHCP វាគឺជា server feature ឬ server role DHCP ជា server feature ឬ server role បាទជា server role អញ្ចឹងពេលវាជា server role យើងចូលមកកាន់ role តោះណាអញ្ចឹង role បង add role មួយមកណា add role មួយ next ណា DHCP ឃើញ DHCP ទេបាទអញ្ចឹង tick យក option DHCP ណា next បាទ next ចុះនេះជា IP ខ្ញុំប្រើគឺ132.1បាទខ្ញុំ next ទៀត OK កន្លែងនេះវាបញ្ជាក់ថា domain របស់យើងឈ្មោះ ppiu.edu.kh ត្រូវទេបាទអញ្ចឹង next ទៀតណាបាទនេះយើងប្រើ Win server ទេហេតុអីអត់ប្រើ Win server? Win server និង DNS server ខុសគ្នាត្រង់ណា DNS ខុសគ្នាត្រង់ណា DNS ប្រើសម្រាប់បកប្រែឈ្មោះទៅ IP ត្រូវទេតែ DNS វាបកប្រែជាលក្ខណៈ FQDN គឺ fully qualified domain name ដែលយើងហៅថាឈ្មោះកុំព្យូទ័របូកជាមួយឈ្មោះ domain name តោះណារីឯ WinS វិញដែលយើងហៅថា Win server វាបកឈ្មោះជាលក្ខណៈ NetBIOS name អញ្ចឹង NetBIOS name អីគេ NetBIOS name បាទគឺ computer name អត់មានឈ្មោះ domain name ទេណាអញ្ចឹងសប្តាហ៍នេះពេលដែលយើងធ្វើការលើអ៊ីនធឺណិតគឺយើងជួបតែ DNS ទេណាអញ្ចឹង Win server ត្រូវបានគេលែងប្រើហើយសប្តាហ៍នេះបាទចុងមកដល់នេះយើង disable Win server ព្រោះយើងអត់ប្រើទេ next បាទនេះ scope តែខ្ញុំនិយាយមិញណាអញ្ចឹង scope គឺយើងកំណត់ range ថាឲ្យវាបោះ IP ពីលេខប្រមាណទៅដល់លេខប្រមាណអញ្ចឹងឥឡូវខ្ញុំអត់ទាន់ធ្វើ scope ទេខ្ញុំចង់ធ្វើ scope តាមក្រោយបាទចុច next ទៀតយើងមានប្រើ IPv6 អត់បាទអត់ប្រើ IPv6 យើង disable IPv6 ចោលណាបាទនេះគ្រាន់តែបញ្ជាក់ថាអ្នក install ហ្នឹងគឺ admin នៅក្នុង domain PPIU បាទខ្ញុំ install OK អ្នកមាន lab អាចតម្លើងតិចមកអូនចូល role ចូល add role ណា add role add role ឬចូល DHCP បាទអ្នកមាន lab អាចតាមខ្ញុំបន្តិចមកហើយអ្នកអត់មាន lab ថ្ងៃណាមិនមាន ម៉ោងមកមាន ម៉ោងក្រោយម៉ោងក្រោយហ្នឹងឬក៏ម៉ោងក្រោយមួយទៀត យក DHCP server ហ្នឹង បាទ OK ចប់នៅខ្ញុំបានតម្លើង DHCP server ចប់ហើយណាតិចទៀតខ្ញុំទៅ configure ឲ្យមើល។